بسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته قال الله تعالى في القرآن الكريم بعد أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم أفأمن أهل القرى أن يأتيهم بأسنا بياتا وهم نائمون أو أمن أهل القرى أن يأتيهم بأسنا ضحى وهم يلعبون Bapak-bapak Islam tengah citi serlang Allah Subhanahu wa taala ban bajak prab je no surah Al-A'raf ayat 97 ning 98 tha តើអ្នកភូមិស្រុកនេះអ្នកដែលភូតកុហកអ្នកដែលបំពានច្បាប់នេះគាត់អាចគេចផុតអំពីទណ្ឌកម្មឬក៏ទារុណកម្មរបស់យើងបានទេនៅពេលដែលយើងដាក់ទារុណកម្មនេះនៅពេលយប់ហើយក្នុងពេលដែលពួកគេកំពុងតែដេកលក់អាយ៉ាត់បន្ទាប់អល់ឡោះដាក់ជាសំណួរទៀតថាតើអ្នកភូមិស្រុកនេះអាចគេចផុតពីទារុណកម្មរបស់យើងបានទេប្រសិនបើយើងដាក់ទារុណកម្មរបស់យើងមកលើពួកគេគឺនៅពេលព្រឹកក្នុងពេលដែលពួកគេកំពុងតែសប្បាយលេងសប្បាយរីករាយនោះចឹងនៅក្នុងពីអាយត្តិនេះគឺជាការព្រមានបន្លាចក៏ដូចជាការរំលឹកដល់មក្លុកប្រសិនបើអល់ឡោះជាម្ចាស់ចង់ដាក់ទណ្ឌកម្មគឺគ្មានអ្នកណាមួយអាចគេចផុតបានទេដែលជាពិសេសសម្រាប់អ្នកដែលបំពានច្បាប់របស់អល់ឡោះអ្នកដែលបំភ្លេចកាតព្វកិច្ចរបស់ខ្លួនក្នុងពេលដែលខ្លួនកំពុងតែដេកឬក្នុងពេលដែលខ្លួនកំពុងតែសប្បាយរីករាយនៅលើទុនយ៉ានៅពេលព្រឹកនេះបើទណ្ឌកម្មរបស់អល់ឡោះធ្លាក់មកតើយើងមានឱកាសឬក៏បុគ្គលនោះគាត់មានឱកាសគេចផុតបានទេគឺមិនអាចបានទេហើយគាត់មានឱកាសសម្រាប់កែខ្លួនគាត់នៅកំហុសរបស់គាត់ដែលគាត់មិនបំពេញកាតព្វកិច្ចរបស់គាត់ក្នុងនាមគាត់ជាអ្នកដែលមានជំនឿហើយគាត់អាចកែខ្លួនគាត់ពីក្នុងពេលដែលគាត់ជាអ្នកដែលត្រូវប្រកាន់នៅខ្ជាប់ឲ្យបានខ្ជាប់នៅច្បាប់របស់អល់ឡោះជាម្ចាស់បានដែរឬក៏អត់គឺអត់បានទេអត់មានពេលឱកាសទេអញ្ចឹងក្នុងអាយត្តិនេះគឺជាការដាស់តឿនរំលឹកដល់មនុស្សទូទៅហើយវាជាការព្រមានបន្លាចដល់អ្នកដែលបំពានច្បាប់របស់អល់ឡោះហើយជាអ្នកដែលធ្វើប្រហែសក្នុងកាតព្វកិច្ចរបស់ខ្លួនអញ្ចឹងការសប្បាយរីករាយរបស់ពួកគេនៅទុនយ៉ានេះគាត់សប្បាយបានក្នុងពេលដែលគាត់បំភ្លេចកាតព្វកិច្ចរបស់គាត់ប៉ុន្តែសម្រាប់អល់ឡោះជាម្ចាស់ត្រង់នឹងមិនភ្លេចចំពោះបុគ្គលណាហើយដែលបំពានច្បាប់របស់អល់ឡោះជាម្ចាស់បុគ្គលណាហើយដែលបំភ្លេចកាតព្វកិច្ចរបស់ខ្លួននោះទេអល់ឡោះជាម្ចាស់ក៏បានរំលឹកផងដែរអំពីស្ថានភាពរបស់អ្នកដែលមានជំនឿគេសប្បាយរីករាយនៅលោកីយ៍នេះតិចតួចណាស់តែគេនឹងមានវិបរិសារីនៅថ្ងៃអាក្រក់ច្រើននៅក្នុងបន្ទូលរបស់អល់ឡោះថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ហ៊ីមវ៉ាលយ៉ាដហាគូកលីលានហ្វាលយ៉ាដហាគូកលីលានوليبكوا كثيرا جزاء بما كانوا يكسبون នៅសូរ៉ាអត់តោបាមានន័យថាចូលឲ្យគេសើចសប្បាយនៅឌុនយ៉ានេះតិចតួចចុះហើយគេនឹងយំពួកគេនឹងយំទួញសោកវិបដិសរីច្រើននៅថ្ងៃបរលោកនេះគឺជាលទ្ធផលតបស្នងសងគុណពីអល់ឡោះជាម្ចាស់ទៅតាមអ្វីដែលពួកគេបានប្រព្រឹត្តនៅលោកីយ៍នេះ
ជានៅក្នុងបន្ទូលរបស់អល់ឡោះនេះអល់ឡោះចង់បញ្ជាក់ប្រាប់ថាអ្នកដែលដើរអ្នកដែលបំពេញនូវច្បាប់របស់អល់ឡោះជាម្ចាស់អ្នកដែលមិនជំនឿនឹងអល់ឡោះហ៊ូស៊ុបហានវ៉តាឡាគេធ្វើអំពើម៉ាក់សៀតផ្សេងផ្សេងដែលជាបំរាមរបស់អល់ឡោះជាម្ចាស់នៅលោកីនេះគេសប្បាយរីករាយប៉ុន្តែអល់ឡោះថាការសប្បាយរីករាយរបស់ពួកគេនឹងវាមានរយៈពេលខ្លីទេនៅទុនយ៉ានេះយើងដឹងហើយថាទុនយ៉ានឹងវិនាសារយៈពេលខ្លីទេប៉ុន្តែអ្វីដែលពួកគេនឹងយំនឹងសោកនឹងសោកស្ដាយនៅថ្ងៃអាក្រក់នេះគឺរយៈពេលវែងចឹងអល់ឡោះបានប្រាប់ឲ្យហើយប្រាប់ជាហើយដោយសារអីដោយសារនេះគឺជាផលបុណ្យដែលពួកគេទទួលបានមានន័យថាផលបុណ្យដែលគេសប្បាយនៅទុនយ៉ាផ្លេចច្បាប់របស់អល់ឡោះជាម្ចាស់គេនឹងទទួលបានវិញនឹងការសោកទុក្ខសោកជាអមតៈនៅថ្ងៃបរលោកគឺថ្ងៃដែលអល់ឡោះជាម្ចាស់នឹងពង្រស់ឡើងវិញហើយឲ្យមនុស្សទទួលទៅតាមផលកម្មរបស់ពួកគេអ្នកដែលសាងអំពើល្អទទួលបានផលល្អអ្នកដែលសាងបាបកម្មទទួលបានបាបកម្មដូច្នេះការដាស់តឿនរបស់អល់ឡោះហ៊ូស៊ុបហានតាឡាសម្រាប់អ្នកដែលមានជំនឿក៏ដូចជាមនុស្សលោកទាំងឡាយគឺជាការដាស់តឿនមួយដែលមានតម្លៃណាស់ប្រសិនបើពួកគេចេះគិតចេះពិចារណាគឺគេមិនត្រូវសប្បាយភ្លេចខ្លួនបំពេញទៅលើច្បាប់អល់ឡោះហើយបែរទៅជាសប្បាយហើយគេភ្លេចក្នុងពេលដែលកាតព្វកិច្ចរបស់ខ្លួនមកដល់នោះទេ Hazza wa sallallahu nabiyyina Muhammadin wa ala alihi wa sahbihi ajma'in Assalamu alaykum wa rahmatullahi ta'ala wa barakatuh